ហើយយ៉ាងម៉េចទេបងប្អូនគាត់ត្រមមួយមើលបាទខ្ញុំអត់ទាន់ជឿមិនទាន់គិតថាលទ្ធផលបែបណាទេតែបើសិនបើគុណបណ្ឌិតឈ្នះបងប្អូនបានព្រមថាវិការនៅបាទអញ្ចឹងជឿជាក់ថាគុណបណ្ឌិតចុងនឹងបានទទួលនៅថាវិការបំរុងពីបងប្អូនដែលបានជួយនៅខាងក្រោមរិញនេះបងប្អូន